個人各有性格缺口，不懂得關心身邊某某，以往那對頭卻已變成扶持的好對手。成為老友這兩個人，哪裏也兩個走，共度患難互相的補救。何以兩個人偏偏去到關口，劇透都猜不透。難打開的黑盒，回憶的傷口，哪個沒有淪為舊友，回頭便各自走。能同行又有誰能夠交出心意沒保留？然而這拳頭無條件撐我，為我出手。能同行又有誰能夠幾多爭拗亦聯手？極罕有能改變我，是你這好友。嚇？គេលុតតាមមកអួចហើយឯណាគេលាក់ណៃណាមានអ្នកណាទៅមានតែខ្ញុំម្នាក់ទេយ៉ងស៊ីស្ដាប់ការបោះស្រាយសិនគឺមកពីខ្ញុំព្រោះលុះសង្ហាពេកខ្ញុំស្មានថាលោកនាំស្រីមកទីនេះដូច្នេះខ្ញុំក៏ហៅអ៊ូចុងមកចាប់សាហាយតែម្ដងទៅសុំទោសណាសុំទោសមើលទៅអ៊ូយ៉ាវចុងអត់ប្រាប់អាល្ងងនេះទេថាខ្ញុំមានទំនាក់ទំនងជាមួយនឹងប្រពន្ធគេអាវ៉ែនតាឯងជានរណាខ្ញុំឈ្មោះម៉ងអ៊ីយិនជាមិត្តភក្តិអ៊ូចុងអាចចង្រៃនេះតាក់ទងប្រពន្ធគេអាចមិនដឹងថាគេជានរណាដែរនៅឲ្យយើងសម្ដែងធ្វើល្ងងទៀតពួកលោកឃើញហើយគ្មានអ្នកពួនដែលពួកលោកចង់រកនោះទេខ្ញុំប្រាប់ចុះខ្ញុំមិនបានធ្វើអីមិនគប្បីនឹងបងប្អូនទេឈប់តាមដានខ្ញុំទៀតទៅអាវ៉ែនតានោះក៏អញ្ចឹងដែរខ្ញុំគិតថាជាការយល់ច្រឡំមែនអត់តាក់ទងនឹងអ៊ូចុងទេគឺមកពីខ្ញុំនិយាយមិនបានថាហេតុអីដឹងរឿងឯងនឹងស្រីល្មុកនោះមិនអញ្ចឹងបកអាក្រាតឯងហើយកុំសុំទោសមនុស្សបែបនេះមើលរូបរាងគេទៅល្បិចច្រើនណាស់ក្រែងឯងលួងប្អូនយើងបានហើយចិត្តតែទៅផ្ទះយើងមិនក៏នៅជួលផ្ទះទៀតចិញ្ចឹមឆ្កែទ្រង់ឆ្កែប្រើយ៉ាងម៉េចទ្រង់នឹងជារបស់ម្ចាស់ផ្ទះពីមុនខ្ញុំជាពាក់បំណុលគេមិនចង់ឲ្យគេរករឿងក៏ខ្ចីកន្លែងមិត្តភ័ក្តិស្នាក់នៅមួយរយៈទៅផ្ទះបងឲ្យខ្ញុំនៅដែរទេខ្ញុំមិនចង់ឲ្យបងនឹងមេឆ្លោះគ្នាទ្រង់ឆ្កែធំម្លឹងឃុំហ្វ្រីយ៉ាក៏ថាមិនបានដែរឬក៏អាចចង្រៃនេះដឹងថាខ្ញុំតាមដានវាឲ្យគេយកលុយទៅបានសុទ្ធតែជាការយល់ច្រឡំទេខ្ញុំខុសខ្ញុំវាយត្រូវដែរទេមិនចាំបាច់ខ្វល់ទេលើកនេះចាំមិនបានន័យថាឯងមិនកុហកបងប្អូនខ្ញុំទេមើលចរិតគេទៅប្រកាសថាមិនមនុស្សល្អហើយមិនក៏មិនជឿថាខ្ញុំកែប្រែយើងគ្រាន់តែជឿថាចរិតមនុស្សពិបាកកែស្លាប់ក៏មិនស្ដាយស្លាប់ក៏មិនស្ដាយគឺជាបងដូច្នេះទើបប្រពន្ធទាលែងគ្នារហូតមិនព្រមត្រូវគ្នាវិញដឹងថាហេតុអីមេព្រមនៅជាមួយខ្ញុំវិញទេគឺព្រោះខ្ញុំចេះកែប្រែអាឡូជុនត្រូវប្រជុំហ៎អូចុងខ្ញុំត្រូវតែទៅប្រជុំខ្ញុំទៅក្បែរក្រុមហ៊ុនឯងស្រោមផ្លូវគ្នាខ្ញុំទៅដែរបានសុំទោសណាខ្ញុំត្រូវប្រញាប់ទៅប្រជុំសងវិញណែរបស់គេទេបាត់ដានហើយនៅតែខ្ញុំឆ្លាតជាងបើត្រូវពួកគេចាប់បានខ្ញុំច្បាស់ជាវេទនាមែនហើយមិនក៏អាវ៉ែនតានិងអ៊ូចុងវាត្រូវរើគ្នាយ៉ាងនេះបងធ្វើអីជៀសវាងត្រូវបងប្រុសអូនឃើញពួកយើងប្រកាសជាត្រូវធ្វើឲ្យលឿនយ៉ាងម៉េចគាត់រករឿងបងទៀតហើយយ៉ាងមានរឿងខ្លះខ្ជិលនិយាយខ្លាំងណាស់បងមិនចង់ត្រូវគាត់តាមដានទេហេតុអីគាត់តាមដានបងគាត់តែងតែតាមដានបងតាមដល់ផ្ទះដែលនៅសៃសានគាត់សង្ស័យថាបងលាក់សាហាយលាក់មិត្តភក្តិអូនចុងក្រោយបញ្ជាក់ថាបងមិនបានធ្វើអីបងមានផ្ទះនៅសេនសានដើមឡើយបងនៅហុងកុងតែម្នាក់ឯងចាំទៅម៉ាឡេស៊ីវិញមិនចង់ចំណាយថ្លៃផ្ទះជួលផ្ទះមិត្តភក្តិនៅលេងសានទីនោះតូចហើយកខ្វក់ទៀតបងមិនចង់នៅទេហ្វ្រីយ៉ាក៏ឲ្យផ្ទះបងខ្ចីនៅហើយទីនោះក៏ខ្លាចជាកន្លែងដាក់អីវ៉ាន់វិញ
បើសិនជាបងមិនយកសោឲ្យគេវិញទេបងក៏មិនត្រឡប់ទៅនៅដែរ អូតាមពិតអញ្ចឹងទីបងខ្វល់ពីគាត់ធ្វើអីយើងចង់យ៉ាងម៉េចគឺអញ្ចឹងហើយ មិនបាច់ខ្វល់បានដែរគាត់ជាបងប្អូនគួរតែខឹងបំផុតនោះគឺគាត់មើលងាយបងនៅចំពោះមុខមិត្តភក្តិគាត់បងនឹងគេមិនដែលស្គាល់គ្នានៅមិនឈប់ប្រមាថបងទៀតចំជាឈួតមែន មិត្តគាត់សុទ្ធតែពួកអត់បានការអ្នកណាកំដៅគាត់ឈួតទៅ មិនមែនទេម្នាក់នឹងនៅស្លៀកពាក់សំសួនស្ពាយសាក់កាដូខ្មៅដូចជាអ្នកឌីហ្សាញកម្ពស់ប្រហាក់ប្រហែលនឹងបងអ៊ូចុងមិនក៏មិនមែនជាមិត្តភក្តិគាត់មានមិត្តបែបនឹងដែរហ៎ អូនមិនដឹងទេ អូនមិននឹងដឹងទៅមិត្តគាត់សុទ្ធតែស្គាល់តាមរយៈលបែងអូនមិននឹងដឹងទៅ មើលទៅគេមិនដឹងថាប្តីហ្វ្រីយ៉ាជាមិត្តភក្តិនឹងបងធំគេទេ ឈប់និយាយពីបងប្រុសអូនទៅមិនក៏ឆាប់ស្លៀកខោអាវមិនលេងមិនញ៉ាំបាយជាមួយអូនទេហ៎ អាយ៉ាបងប្រញាប់ទៅមន្ទីរពេទ្យ មើលអ្នកណាអូអាចឆៃនៅក្រុមសង្គមងងឹតនោះហ៎មិនទាន់ដឹងខ្លួនទេហ៎ មែនមិនស្មានថាគេរបួសធ្ងន់ដល់ម្លឹងសោះ បងយកលុយសងគេនឹង បងឲ្យកូនចៅគេទៅហើយ សងលុយគេហើយគេក៏មិនទាន់ដឹងខ្លួនទៀតបងនឹងគេក៏គ្មានទំនាក់ទំនងបងទៅក៏គេមិនដឹងដែរនៅញ៉ាំបាយសិនទៅ មិនបានទេត្បិតតែឥឡូវបងអាចតាក់ទងថៅកែនៅម៉ាឡេស៊ីបានតែប្រហែលថ្ងៃទៀតបងត្រូវទៅហើយពួកគេសួរបងមិនអាចឆ្លើយបានដូចជាគ្មានការបកស្រាយត្រូវទេ ធ្វើមិនទៅព្រោះបងចិត្តទៅទើបអូនចង់ញ៉ាំបាយ បានហើយអូនឆាប់ទៅងូតទឹកចុះពួកយើងញ៉ាំបាយហើយចាំបងទៅបានទេ មែនទេអូនទៅងូតទឹកភ្លាម ឡោះ អាស៊ឺអូនភ្លេចខោក្នុងយកឲ្យអូនតែង បានខោក្នុងមិនក៏មកគ្មានសម្លេងមិនដឹងបងនិយាយអីទេថ្ងៃនេះឯងលាងឡានបានល្អទើបឆាប់ចេញពីធ្វើការមែនទេចិត្តបានឈប់លាងហើយលាងអន់ជាងលាងគូតគេផងហ្នឹងមិនបានអន់ជាងលាងគូតបងធំថាការប្តឹងផ្ដាល់លើកនេះប្រកាសជាចាញ់មិនខានទេគាត់ថាលាងគូតឲ្យស្អាតចាំចូលដេកគុកទៅមិនអាចជាប់គុកទេពិតជាល្ងងមែនខ្ញុំមិនចង់ជាប់គុកទេមកហើយកុំខ្លាចមិនចង់ជាប់គុកទេចំជាល្ងងមែនមិនអីទេឆាប់ទៅបន្ទប់វិញទៅសម្រាប់មិនអីទេ អាសុងបងទៅញ៉ាំបាយនឹងបងថ្លៃឯងហើយទៅជាមួយគ្នាទេ មិនទៅទេ បានចាំបងទិញអីឲ្យញ៉ាំយើងទៅញ៉ាំពីនេះ ឡោះ លោកពៅ អេលហ្វាថ្ងៃនេះនិយាយព្រោះម្លេះ អាអីចាំនៅប្រហែលថ្ងៃទៀតបានទេ មួយខែពូជួបគេបាន2ថ្ងៃគ្មានអីខុសគ្នាទេមិនអញ្ចឹងស៊ូមីអញទៅព្រមឬអត់ ប៉ាមិនទាន់លួងម៉ាក់បានទៀតទេមិនក៏អត់ប្រយោជន៍មិនឡេះ ប៉ារវល់ចាំនិយាយគ្នាទៀត យើងខួបកំណត់ឆ្នាំក្រោយចាំនិយាយគ្នាប្រឹងបន្តិចទៅសំណាងពួកខ្ញុំជួយរើសកាដូឲ្យប៉ារួចផ្ញើទៅឲ្យប៉ាហើយ ឈប់ផ្ដំមតិផ្ដេសផ្ដាសទៅចេះតែសម្រេចចិត្តខ្លួនឯង ទទួលបានប៉ានឹងដឹងហើយសរុបទៅលើកនេះឈប់ទុកគាត់ចោលទៀតខ្ញុំខលទៅសួរម៉ាក់សិនបាយបាយញ៉ាំបាយជាមួយអាបោកប្រាស់នោះទៀតហើយហ៎ អ្នកបាត់បង់មង្គលការឯកាចំណែននេះ ឯងត្រូវគេពង្វក់ហើយគេជាមនុស្សល្អហ៎ឯងមានធ្លាប់គិតថាគេមានរឿងកុហកឯងដែរទេ ខ្ញុំដឹងថាបងចង់និយាយអីអាស៊ឺបានប្រាប់ខ្ញុំអស់ហើយគេថាផ្ទះនោះគេធ្លាប់នៅកាលពីមុនតែឥឡូវដាក់អីវ៉ាន់មានអីទេបងកុំចិត្តចង្អៀតពេក បងចិត្តចង្អៀតគេជាមនុស្សល្អហ៎បើគេជាមនុស្សល្អណាគេមិនមែនយកលុយទៅលាក់ក្នុងពីដានផ្ទះបាយទេ ខ្ញុំមិនអោយអាសុងប្រាប់បងទេ
គេប្រាប់បងពីពេលណា ប្រាប់ពេលណាក៏មិនសំខាន់អាចចង្រៃនោះមិនមែនមនុស្សល្អទេលុយទាំងនោះប៉ះពលឺថ្ងៃមិនបាន អូបងនិយាយត្រូវលុយទាំងនោះពិតជាមិនអាចត្រូវថ្ងៃទេជារបស់ជនសង្គមងងឹតតែអាសឺយកសងគេវិញអស់ហើយ សងហើយឯងជឿថាគេសងមែនណាអាសងថាលុយមកស្បោងធំគេដាច់ចិត្តសងវិញដែរអី មិនដាច់ចិត្តក៏ត្រូវទៅសងដែរឬចង់ឲ្យពួកវាកាត់ជាកង់ ឯងជួយលែងបានហើយគេប្រាប់អីក៏ជឿត្រូវឆ្នាំហើយ ខ្ជិលនិយាយណាយកអីឲ្យអាសងញ៉ាំវិញ មិនព្រមទទួលស្គាល់ថាស្ដេចបោកទៀតយករបស់សល់ឲ្យប្អូនញ៉ាំ អីខ្ញុំទិញទេបើដឹងថាគេប្រាប់ខ្ញុំមិនទិញឲ្យគេញ៉ាំទេអាសងចេញមកញ៉ាំបាយ វាយស្លាប់ក៏មិនជឿថាលុយនោះពួកបងធំឲ្យគេថាមិនខ្លាចគេរត់នោះទេ 80% គឺអាចចង្រៃនោះលួងស្រីល្មមនោះយកជាង 20,000 មិនខានទេតែលុយនោះលាក់នៅឯណាទៅលុយច្រើនម្លឹងគេមិនដែលដាក់ជាប់ខ្លួនទេសឡុងនេះមិនក៏ចម្លែកម្លេះអូសុនមីមុនក្រែងអញតាញ់ទិញរបស់ឆ្ងាញ់ពីមិត្តភក្តិមកហើយថាពេលនេះគេមកវិញហើយចុះពេលណាមានប៉ៅហ៊ឺញ៉ាំទៅឈប់រំលឹកទៅគេត្រូវប្តីអាក្រក់បំភ័យរត់បាត់ហើយ អាម៉ឹង ខ្ញុំប្រាប់កុំឲ្យគេអន្ទះសារចាំខ្ញុំនិយាយជាមួយនឹងប្រពន្ធគេហើយចាំឲ្យគេចាញ់មកលទ្ធផលគ្រាន់តែឃើញប្តីបែកក្បាលរត់បាត់ហើយបន្ទោសថាខ្ញុំក្បត់គេជេរខ្ញុំមួយប្រាវទៀតសូម្បីខ្ញុំពេលនេះក៏គេមិនព្រមជួបលើកនេះពិតជាចេញពីហុងកុងមែនហើយ ហោះទៅហើយអាចយកលុយទៅទេឬក៏ខ្ញុំស្មានខុសពួកគេអត់នៅជាមួយគ្នាទេ រអ៊ូម្នាក់ឯងស្អីហ្នឹងហៅអាសុងមកញ៉ាំបាយទៅខ្ញុំទៅយកចង្កឹះ អាសងក្រោកឡើងក្រោកញ៉ាំបាយអាចឈឺកាពះណែក្រោកឡើងទៅញ៉ាំបាយអូគេងទាំងមិនដូរខោអាវបងស្រីឯងឃើញជេរទៀតមិនខានទេណែអាសងមិនហើយអញឈឺពោះហើយអាសងមិនទេដឹងអី ឆ្លានមិនញ៉ាំបង្កើតទេហាមាត់លឺឡើង ខ្ញុំឈឺណាស់ អ្នកណាឲ្យញ៉ាំយ៉ាអ៊ូច្រើនអញ្ចឹងញ៉ាំរហូតឈឺមានតែញ៉ាំរបស់នឹងញ៉ាំទៅ បងស្រីខ្ញុំចង់ញ៉ាំយ៉ាអ៊ូ ចូលចិត្តក៏មិនអាចញ៉ាំជាការបន្ធូរបញ្ហាដែរ គឺបងប្រាប់ខ្ញុំថាថ្ងៃក្រោយគ្មានអីញ៉ាំទេ បងនិយាយពេលណា ថ្ងៃដែលខ្ញុំទៅរកបងនោះអី ដឹងថាឯងមិនធ្វើការអបសោកញ៉ាំទៅ បងធំជាប់គុកអបសុកឬក៏ធ្វើការអបសុកទៅអាបងធំ ឯងនៅគិតរឿងលួចរបស់នោះទៀតដែរទុកចិត្តចោលមិនងាយគេអូសចូលទេ អូអាចត្រូវអូសក្បាលអាចត្រូវអូសក្បាល គ្មានន័យអញ្ចឹងទេមានន័យថាមិនងាយជាប់គុកនឹងណា អញ្ចឹងនៅក្នុងអាចញ៉ាំយ៉ាអ៊ូបានដែរទេ សម័យទៅក្នុងមិនមានរបស់ផ្អែមញ៉ាំទៅទុកថាសម្រាប់ទម្ងន់ចោះឯងស្រក់គីឡូនឹងដូចលីតាហួរ អញ្ចឹងលួចខ្ជិលទៀតហើយតើកែរកឯងគ្រប់កន្លែងណា ទៅហើយយកចោលផងហើយ មកពីមាត់អត់គម្របបងនឹង បើអញ្ចឹងមែនក្នុងនោះមិនមានរបស់ឆ្ងាញ់ទៅ នៅនិយាយទៀតអាសុងកុំពិបាកចិត្តអីបងមិនឲ្យឯងជាប់គុកទេបងនឹងរកមេធាវីល្អតវ៉ាក្តី ឯងមានលុយទេ គ្មានលុយរកមេធាវីស្ម័គ្រចិត្ត គឺចង់ថាគ្មានអ្នកខ្លាំងទេ អេបង បងធំបងស្រីឈប់ឆ្លោះគ្នាទៅខ្ញុំត្រៀមខ្លួនជាប់គុករួចហើយអ្នកណាថាលោកឈិនមិញនេះប៉ូលីសខលមកថាការពុតប្រពន្ធម្ចាស់ឡានយកនីលកាទៅអត់តាក់ទងជាមួយអាម៉ាប់ទេនឹងបញ្ចប់សំណុំរឿងអាម៉ាប់មិនជាប់គុកទេល្អណាស់លេខអីហើយល្អណាស់ខ្ញុំលេខជាប់គុកហើយខ្ញុំអាចញ៉ាំយកអួបានហើយស្វាគមន៍អាសុងមកវិញ ពូកែណា អបអរដែលឯងចេញពីមន្ទីរពេទ្យហើយរឿងអាក្រក់លែងមាននេះជាកាដូជូនឯងវ៉ាសុទ្ធតែរបស់ខ្ញុំចូលចិត្តអរគុណ បងស្រីក៏មានកាដូឲ្យឯងដែរនៅផ្ទះ អី បាយ ទៅ ឯងចង់ទិញទឹកចិត្តពួកគេហ៎លួងពួកគេបានតែលួងយើងមិនបានទេយើងនឹងប្រើភ្នែកអាគេឃ្លាំមើលឯងរហូត ការចងចាំប្អូនឯងនៅក្នុងភ្នែកជួបខ្ញុំភ្លាមក៏គាំងស្អីក៏មើលលែងចូល
វ៉ាអរគុណបងស្រីបងធំដែលទិញយ៉ាអ៊ូច្រើនឲ្យខ្ញុំញ៉ាំ ណែញ៉ាំបានតែត្រូវស្ដាប់សម្ដីពេទ្យប្រហែលថ្ងៃទៀតទើបញ៉ាំបាន ដឹងហើ នៅ យ មានទៀតស្អែកអាចទៅធ្វើការវិញហើយល្អណាស់ត្រូវខំធ្វើការ ខ្ញុំដឹងហើយ ធ្វើអីចង់ត្រូវជេរមែនទី ណែលោកឈិនថាការចែករំលែកអាចធ្វើឲ្យយើងកាន់តែរីករាយឃើញទាំងអស់គ្នាញ៉ាំខ្ញុំក៏សប្បាយចិត្តដែរ ទៅញ៉ាំនៅក្រៅ បាទ អាយ៉ាសាឡុងនេះរឹងណាស់ឬមួយមានបញ្ហាអីគួរតែបើកមើលសិនហើយមានស្អីនៅក្រោមនឹង ខ្ញុំអង្គុយសាក់មើលគ្មានអីទេទុនណា ណែសាឡុងនេះអង្គុយច្រើនឆ្នាំហើយគួរតែដូរចេញទៅអាសងមិនយល់ថាមានបញ្ហាទេហ៎ បងក៏មានបញ្ហាខ្ញុំដូរបងចេញដែរសាឡុងនេះទិញពេលដែលពួកខ្ញុំរៀបការបងហ៊ានដូរចេញហ៎ខ្ញុំយកសាឡុងបងកាត់ចោលដែរ ដេកអោបសាឡុងទៅ មេតបអរគុណហើយត្រូវហើយអស់ហើយឈ្នះតែរហូតពុតជាអត់ន័យមែនអរគុណតើកែ បងហួរ មិនក៏លោកនៅទីនេះមកវិញមិនក៏មិនប្រាប់ខ្ញុំអញ្ចឹង អើយខ្ញុំទៅរកបងដល់ផ្ទះនៅបងប្រាប់ថាបងនៅរលួយទីនេះអូមិនស្មានថាអ្វីได้លេងអុកបងនៅតែគ្រាន់បើ អូលោកស្មានតែខ្ញុំចង់ឯងប៉ុន្តែតើតែធ្វើអញ្ចឹងទើបអាចរកលុយបានខ្លះអត់តកែខ្ញុំអញ្ជើញលោកពិសាតែ បងខ្វះលុយហ៎ ការងារឥឡូវរកបានតិចតួចខ្លាំងណាស់ ក្រែងបងចូលនិវត្តន៍ហើយហ៎ ខ្ញុំគ្រាន់តែឈប់គ្មានវាសនាល្អចូលនិវត្តន៍ទេ កូនប្រសាខ្ញុំឈប់ហើយមានថកែថ្មី ហើយកុំរំលឹកគ្រាន់តែគេចូលកាន់កាប់ភ្លាមក៏បញ្ឈប់បុគ្គលិកចាស់ដូចជាខ្ញុំនេះចោលតែម្ដង ណែឈប់គឺគ្មានលុយមានតែទ្រាំធ្វើតើឡានបើកបណ្ណាបងធ្វើប៉ុណ្ណឹងទៅប្រាអតីតភាពអាចឲ្យបងរស់បានប្រមាណឆ្នាំដែរ កាលនោះកូនប្រសាតកែក៏ប្រាប់ខ្ញុំចឹងដែរផ្ដាំការងារយ៉ាងម៉ត់ចត់តកែថ្មីមកដល់មិនបានសញ្ញេឯកសារទេហើយបញ្ឈប់ពួកខ្ញុំភ្លាមទៀតគ្រាន់តែសងជំងឺចិត្តខ្លះទុកជាអ្វីទៅរកកូនប្រសាលោកគេថាគ្មានសមត្ថភាពដោះស្រាយមានតែពឹងលើខ្លួនឯង អើយពេលខ្ញុំបកគលក្រុមហ៊ុនឲ្យគេខ្ញុំផ្ដាំហើយផ្ដាំទៀតថាត្រូវធ្វើល្អជាមួយនឹងមិត្តខ្ញុំផង ដំបូងគាត់ធ្វើបានល្អណាស់ក្រុមហ៊ុនក៏រីកចម្រើនល្អតែធ្វើយូរទៅថាគ្មានអារម្មណ៍ធ្វើចង់ចូលនិវត្តន៍ដើមឆ្នាំក៏រកអ្នកទិញថ្មីគឺមិនចង់ឲ្យក្រុមហ៊ុននឹងណគឺគេចង់បោះបង់តាំងពីចាប់ផ្ដើមទៅហើយណាលោកតកែ ណែពួកបងលះបង់ព្រោះក្រុមហ៊ុនច្រើនណាស់គួរតែទៀមទាអ្វីដែលគួរបានទើបត្រូវ ខ្ញុំក៏ធ្លាប់បានទៀមទាដែរតែវិតវាយគ្នានឹងកូនប្រសាលោកទៅហើយគេរកមេធាវីបញ្ជាក់ថាគេគ្មានទោសថែមទាំងប្រមានពួកខ្ញុំបើនៅតែតោងទៀមគេទៀតគេនឹងឲ្យប៉ូលីសចាប់និងប្តឹងដល់តុលាការទៀតពួកខ្ញុំមិននឹងលេងឈ្នះគេទៅត្បិតមានគេធ្លាប់ប្តឹងគាត់ឲ្យគាត់ប្រយ័ត្នប៉ុន្តែបានត្រឹមតែនិយាយប៉ុណ្ណោះ អើយមិនស្មានថាអញ្ចឹងសោះ ផលប្រយោជន៍នាំមុខមិនមានតកែល្អដូចជាលោកច្រើនអ្នកទៅហើយសុទ្ធតែវាសនាទាំងអស់នឹងវ៉ាពិតជាឈ្ងុយណាស់ អេឈប់សិនទៅមីអាយុវែងមិនអាចកាត់ទេ ស្លាប់ហើយវាតែធ្វើឲ្យបាក់មុខលោកតា ហើយយ៉ាអ្នកហុងកុងចេះតែញ៉ាំនំខេងមិនដឹងថាមានមីអាយុវែងទេ អីយ៉ាអត់តាក់ទងនឹងហុងកុងទេអ្នកចំនួនមុនដូចជាប៉ាញ៉ាំមីអាយុមីត្រូវតែវែងទើបបានកាន់តែវែងអាយុក៏កាន់តែវែងដែរ បានហើយអ្នកពូកែជួយលើកម្ហូបទៅបានទេហ៎ បាន បងលីងលើកទី1ដែលឃើញប៉ាជួយលើកម្ហូបថែមទាំងសប្បាយចិត្តទៀតព្រឹកមិញនៅខាងទេឥឡូវញញឹមញញែមមើលទៅហៅបងមករៀបចំខួបកំណត់ឲ្យលោកតាមិនខុសនោះទេ ប្រកាសហើយឯងហៅខ្ញុំមកព្រោះអីគឺថែមអ្នកធ្វើម្ហូប ម្នាក់មួយដៃមួយជើងកាត់បន្ថយរបួស ពឹងលើខ្ញុំអ្នកញ៉ាំចិត្តទុនញ៉ាំបាយដោះស្រាយមួយពេលនេះហើយសង្ឃឹមពួកគាត់អាចចុះសម្រុងគ្នា ដូច្នេះទៅលោកប៉ាចូលចិនមកហូបបង ចៅតាឆ្លាតណាស់ដឹងថាតាចូលចិត្តនំខេកលើកនេះ
ប្របាកនឹងជាពីការធាត់ណា ម្នេះទេខ្ញុំអាចគេមកថយជាស្ករហើយបន្តិចទៀតគឺអាចញ៉ាំបាន2ដុំ អូខេ ម្ចាស់គុំគឺចំកណ្ដាលទេ ល្អ បងធ្វើអីនេះជាកន្លែងប៉ាទេ ថ្ងៃកំណត់លោកតា អូមិនអីទេអញ្ចឹងឲ្យគេអង្គុយចោតាំងពីតាប្រគល់ក្រុមហ៊ុនឲ្យគេមកគឺបានចេញមកហើយតែតាឮថាក្រុមហ៊ុនដំណើរការមិនសូវល្អប្រមាណនោះទេតាឈឺចិត្តណាស់ថ្ងៃនេះតាបានជួបនឹងមិត្តចាស់ទើបតាដឹងថាពួកយើងមិនបានមើលថែពួកគេឲ្យបានល្អពូហរដែលនៅជាមួយតាច្រើនឆ្នាំឥឡូវនៅតែហត់នឿយ ពេលប៉ាឲ្យក្រុមហ៊ុនមកខ្ញុំគឺជាបោកច្បល់ណាស់ទៅហើយខ្ញុំព្យាយាមច្រើនហើយក៏មិនអាចស្រោចស្រង់បានជំនួយនេះសុទ្ធតែពិបាកធ្វើបិទទ្វារច្រើនអ្នកណាស់ ហើយមិនថែបុគ្គលិកចាស់មិនប្រឹងធ្វើឲ្យល្អលទ្ធផលគឺបែបនេះហើយខ្លួនឯងធ្វើមិនបានល្អកុំបន្ទោសអ្នកដទៃ ណែអ្នកណាធ្វើជំនួញមិនមែនព្រោះតែចំណេញនោះមិនបើកប្រាក់ខែចាំដល់មនុស្សស្លាប់ទើបបិទមែនទេខ្ញុំលក់ក្រុមហ៊ុនក៏ដើម្បីបើកហាងចិញ្ចឹមសត្វឲ្យទៅដែរត្រៀមដើម្បីអនាគតកូនប្រុសខ្ញុំខុសអីទៅ បានហើយឈប់ឆ្លោះគ្នាទៅលោកតាការប៉ិនប៉ាក៏ខំប្រឹងដែរប៉ាលោកតាបារម្ភពីមិត្តរួមការងារចាស់ឥឡូវបកស្រាយចប់បានហើយបងប្រុស មែនហើយលោកតាកុំឆ្លុះគ្នាអីញ៉ាំបាយទៅ មែនហើយខូបកំណើតត្រូវតែសប្បាយចិត្តរីករាយថ្ងៃកំណើតនេះជាមីអាយុវែងដែលខ្ញុំធ្វើដើម្បីខូបកំណើតអ៊ំខ្ញុំចាប់ឲ្យណាសប្បាយចិត្តបងអួយមិញអត់ញ៉ាំអីទេណែញ៉ាំតិចទៅ មិនឃ្លានទេ បានហើយឈប់ញ៉ាំទៅញ៉ាំស្រាបំផ្លាញដល់សុខភាព អើយមិនស្មានថាអ្នកល្អនឹងខ្ញុំបែរជាគ្មានទំនាក់ទំនងសាច់ឈាមជាមួយនឹងខ្ញុំទាល់តែសោះ កុំនិយាយផ្ដេសផ្ដាពួកគេសុទ្ធតែល្អនឹងបងគ្រាន់តែមានការយល់ច្រឡំខ្លះ ណែតែថាទៅណាបុគ្គលិកចាស់ទាំងអស់នោះមួយថ្ងៃចេះតែបន្ថែមរឿងបំបែកបំបាក់អើយឥឡូវកូនប្រុសយល់ច្រឡំលើខ្ញុំទៀតកូនស្រីរវល់នឹងស្នេហាអនាគតខ្ញុំត្រូវតែឯកាដល់ចាស់ហើយក ុំនិយាយផ្ដេសផ្ដាខ្ញុំអត់យល់ច្រឡំលើបងត្រូវទេប៉ុន្តែខ្ញុំមិនសូវដឹងរឿងបងកាលពីមុនទេណែបើបងជឿខ្ញុំនិយាយប្រាប់ខ្ញុំបានហ៎ កាលនោះខ្ញុំចូលទៅឡាងពេលនោះក្រុមហ៊ុនមានតែបុគ្គលិកជាង10នាក់ខ្ញុំក៏ចាប់ផ្ដើមរៀនក្រោយមកទទួលក្រុមហ៊ុនមកគ្រប់គ្រងចាប់ផ្ដើមថែមគ្នាមុនពេលប៉ាក្មេកធ្វើអន្តោប្រវេសន៍ក្រុមហ៊ុនមានបុគ្គលិកជាង100នាក់កាលនោះពិតជារីកចម្រើនខ្លាំងណាស់តែខ្ញុំមិនស្មានថាក្រុមហ៊ុនដឹកជញ្ជូនទាំងអស់នោះរីកចម្រើនលឿនចឹងទាល់តែសោះ អូចឹងហ៎ប៉ុន្តែមានអ្នកហុងកុងទិញទំនិញនៅក្នុងស្រុកច្រើនក៏ដឹកនៅហុងកុង ខ្ញុំដឹងដូច្នេះខ្ញុំក៏កែប្រែរកគេបង្កើតអេបមានជួលឡានឬផ្ទះខ្ញុំទទួលធ្វើទាំងអស់តែកាលនោះខ្ញុំចាញ់សកលភាវូបនីយកម្មសង្គមកែប្រែទោះជាគាត់គ្រប់គ្រងខ្លួនឯងក៏មិនអាចធ្វើកើតដែរគាត់មានសិទ្ធិអីថាឲ្យខ្ញុំ អូតែហេតុអីមិញនេះក៏មិនបកស្រាយប្រាប់គាត់ ខ្ញុំធ្លាប់បកស្រាយប្រាប់គាត់ហើយគឺតកែថ្មីនោះលេបសម្ដីមិនមែនខ្ញុំបោកប្រាស់ពួកគាត់ទេតែគាត់មិនជឿខ្ញុំការពិតគាត់មើលងាយខ្ញុំតាំងពីដំបូងមកម្លេះដូច្នេះមិនថាខ្ញុំធ្វើអ្វីទេក៏គាត់មិនសូវចូលចិត្តខ្ញុំដែរ កុំបាក់ទឹកចិនមានឱកាសត្រូវបកស្រាយប្រាប់គាត់តាមស្រួលគាត់នឹងយល់ចិត្តស្មោះរបស់បងនឹងធ្វើឲ្យគាត់រំភើប អត់ប្រយោជន៍ទេឥឡូវសូម្បីតែអាល្អិតនោះក៏មិនជឿសម្ដីខ្ញុំដែរកុំសង្ឃឹមថាពួកគេទៅតៃវ៉ាន់ជាមួយខ្ញុំហើយខ្ញុំល្អនឹងពួកគេក៏គ្មានអារម្មណ៍ជាមួយខ្ញុំដែរ ហើយយ៉ាកុំផ្ទះសារអីយ៉ាងណាពួកគេជាកូនបងថ្ងៃក្រោយពួកគេនឹងយល់ពីអារម្មណ៍បង ហើយសង្ឃឹមថ្ងៃនោះកុំយូរពេកអី លោកតាងូទឹករួចហើយខ្ញុំបានយកទឹកដោះគូមកមិនលោកតាញ៉ាំបានតែមីបន្តិចទេគិញទាំងពូទៅទេអញ្ចឹងគឺមិនឲ្យចំពោះសុខភាពទេ ប្រសិនបើប៉ាឯង
ចេះមើលថែគីដូចឯងចេះថែរក្សាបុគ្គលិកចាស់ទាំងអស់នោះអញ្ចឹងគឺល្អខ្លាំងណាស់ លោកតាអង្គុយចុះសិនទៅតាចូលនិវត្តន៍ច្រើនឆ្នាំមកហើយខ្ញុំនឹងថាតាមិនសុខចិត្តជំនួសគាត់ទេតែកុំខឹងអីរឿងខឹងប៉ាទុកឲ្យខ្ញុំវិញខ្ញុំប៉ិនធ្វើឲ្យគាត់ខឹងណាស់ដឹងទេលោកតា តាមិនចង់ទៅលឿនទេព្រោះតាមិនដាច់ចិត្តពីឯងទាំងពីរនាក់ បើអញ្ចឹងត្រូវឧស្សាហ៍មកកំដរពួកខ្ញុំទើបបាន គ្រាន់តែឮថាជិះយន្តហោះយូរជីវិតលែងចង់មានហើយតាគិតថាជិះមិនបានប្រមាណដងទៀតនោះទេ ហើយយ៉ាភើយមិនក៏និយាយបែបនេះលោកតាអញ្ចឹងចុះបើតាមិនមកទេខ្ញុំនឹងទៅមានពេលហត់ទៅលីលោកតាក៏បានដែរ ល្អណាស់ឯងទៅលេងតាមានសេវាកម្មពិសេសសម្បត្តិយន្តហោះទៅមកការស្នាក់នៅនិងការចំណាយតែឯងត្រូវរៀបចំក្រុមហ៊ុនឲ្យរួចរាល់សិន ដឹងហើយខ្ញុំនឹងចាត់ចែង បើត្រូវការជំនួយឯងត្រូវតែប្រាប់តាឬទេហ៎ ដឹងហើយខ្ញុំជឿថាឲ្យតែព្យាយាមពឹងលើសមត្ថភាពខ្ញុំប្រកាសជាអាចដោះស្រាយបញ្ហាបានហើយឆាប់ពិសាទឹកដោះគោទៅហើយឆាប់ចូលគេងខ្ញុំទៅធ្វើការសិនហើយ ការងារគឺការងារកុំនៅយប់ពេកណាឆាប់សម្រាក ដឹងហើយរីកត្រីសួស្តី លាហើយថៅកែ លាហើយតកែ អេបាយបាយ អេទៅហើយ បាយបាយ បាយបាយ ទៅសិនហើយ រឿងអី មានរឿងមាន មិនចុចចណ្ដើទៅ នឹងជំមិតផែនឡមែនជប់ហើយនៅមកស្ដាប់ការឌីហ្សាញចំនួនមិត្តភ័ក្តិទៀត ត្រូវហើយមានពេលខ្លះខ្ញុំសង្ស័យខ្លួនឯងដែរខ្ញុំល្អនឹងគេពេកទៅដឹង ជប់ហើយញ៉ាំតែនឹងមិនខ្លាចគេងមិនលក់ទេ អត់ទេថ្ងៃនេះខ្ញុំមើលអ្នកជំងឺច្រើនស្មារតីល្អណាស់ ពេលណាមិត្តភ័ក្តិនឹងមកនឹងឲ្យគេមើលប៉ាន់ទាំងនេះមានការលំបាត់ច្រើនពិសេសសែនទាំងអស់នេះឲ្យគេមើលទៅណា ម្សិលមិញនិយាយទូរស័ព្ទនឹងគេតែគេថាមួយរយៈនេះមិនទាន់មកទេដូច្នេះលោកឲ្យខ្ញុំមកខ្ញុំទទួលខុសត្រូវគេជឿជាក់ខ្ញុំអូខេ រូបមិត្តភ័ក្តិនាងមែនទេ យ៉ាងម៉េចចង់រកលេសមើលស្រីហី អត់ទេបើដឹងរូបគេឃើញអាវគេអាចដឹងពីស្ទាយគេឯងនឹងជ័យលេងជាមួយគេបានណា អេខ្ញុំលេងសាយទេមិនក៏រលឹកលោកយកចិត្តទុកដាក់ម្លេះ ព្រោះខ្ញុំកំពុងធ្វើការបានហើយមានរូបថតផ្ទះគេដែរទីហ្នឹងមានទេ ខ្ញុំរមើលសិន បាន មួយនេះបានទេ បាន មិនខ្ញុំថតរូបបានស្អាតទេ មិននឹងញ៉ាំកាហ្វេទេ គេចូលចិត្តនៅហាងកាហ្វេញ៉ាំកាហ្វេផងសង្កេតមនុស្សផង មើលទៅគេមានឌីសច្រើនគេចូលចិត្តមើលកុនណា គេមិនចូលចិត្តតែរោងកុនចូលចិត្តមើលនៅផ្ទះប្រហែលមកពេលធម្មតាគេត្រូវជួបអតិថិជនច្រើនមិនអាចបង្ហាញអារម្មណ៍ខ្លួនដូច្នេះគេចូលចិត្តមើលរឿងបែបស្នេហាកំសត់វឹកហាត់ខ្លួនឯងសង្ឃឹមថាខ្លួនឯងស្ពឹកបន្តិច នឹងចូលចិត្តគេមែនទេ មើលទៅគេរញ៉េរញ៉ៃតែការពិតទៅងាយស្រួលទេត្បិតគេថាត្រូវការរបស់ឆ្ងាញ់ញ៉ាំគឺគុយទាវកាត់តែមួយចានគឺសប្បាយចិត្តហើយ ជូតណាស់ទុកពេលឲ្យខ្ញុំបន្តិចខ្ញុំចង់គូររូបព្រាង មិត្តនឹងចូលចិត្តញ៉ាំកៅអីផ្ទះបាយពិតជាសំខាន់ណាមើលកៅអីមុន ល្អតែកៅអីមានច្រើនពិបាករើសណាស់ មួយនេះគួរតែសមនឹងមិត្តភ័ក្តិនាង មិនក៏លោកប្រកាសម្លេះ គេចូលចិត្តសង្កេតមនុស្សជាមិត្តរួមអាជីពនាងឯង ប្រកាសហើយ ពួកនាងតែងឆ្លៀតពេលសង្កេតមើលពិភពលោកនេះដូច្នេះមិនចូលចិត្តឆាតឆាយទេផ្នែកទ្រឹស្ដីគឺចង់លាក់ខ្លួននៅក្នុងវងមនុស្សដោយកៅអីនេះអញ្ចឹងមើលទៅគឺធម្មតាណាស់តែអាចលាក់ក្បាច់បានជាច្រើននាងយល់ដែរទេ លោកនិយាយអញ្ចឹងដោយពេទ្យចិត្តសាស្ត្រ
ជាងខ្ញុំទៅទៀត ខ្ញុំត្រូវស្វែងយល់ពីភ្ញៀវសិនទើបអាចបំពេញសំណពរបានមកសាកអង្គុយមើលទៅស្រួលខ្លួនឯងទេនាងគិតមើលបាននាងអង្គុយលើកៅអីនេះមើលរឿងដែលគេចូលចិត្តញ៉ាំរបស់ដែលគេចូលចិត្តទៀតចូលចិត្តរឿងមនុស្សសញ្ចេតនាបញ្ជាក់ថាគេប្រើអារម្មណ៍ធ្វើការចូលចិត្តអីគឺមិនចូលចិត្តអី ដូចជាអញ្ចឹងមែន សើចអី លោកមិនយល់ថាសកម្មភាពនេះល្អដូចបំពេញក្តីសម័យទេហ៎ ខ្ញុំស្មានថានាងនាំខ្ញុំទៅញ៉ាំម្ហូបជប៉ុនឬក៏ញ៉ាំស្តេកមិនស្មានថានាំខ្ញុំមកញ៉ាំមាន់បំពងបែបកូរ៉េអញ្ចឹងសោះតែល្អអន្តើនេះជាលើកទី1សម្រាប់ខ្ញុំ វ៉ាលោកបងញ៉ាំលើកទី1អញ្ចឹងលោកប្រកាសជាមិនដែលមើលរឿងកូរ៉េ កម្រមើលណាតែអាចសាកដូចជាញ៉ាំមាន់បំពងនេះអញ្ចឹង មុនពេលសាកប្រាប់ខ្ញុំផងព្រោះខ្ញុំជាអ្នកជំនាញហាងមាត់បំពងមានច្រើនតែហាងដែលឆ្ងាញ់នោះគឺមានតែងបើលោកចូលចិត្តហិលនៅជៀនសាច់ជួយមានហាងមួយឆ្ងាញ់ណាស់ ខ្ញុំមិនចេះញ៉ាំហិលទេការពិតរបស់បំពងក្តៅខ្ញុំកម្រញ៉ាំណាស់មិនល្អចំពោះស្បែក គឺចេញមុនណា ស្បែកអាចមានប្រតិកម្មពីស្ថានភាពសុខភាពយើង លោកប្រយ័ត្នពីស្បែកគឺ hobby បង្រៀនមែនទេ ស្បែកគេស្អាតដូច្នេះគេមិនខ្វល់ពីរឿងទាំងអស់នេះទេ មើលទៅពួកលោកសំគ្នាណាស់ហេតុអីក៏បែកគ្នាទៅវិញ រូបភាពក្រៅមិនតំណាងអ្វីគ្រប់យ៉ាងនោះទេដូចមាត់បំពងម្ដុំនេះអញ្ចឹងនាងមិនខំមិនដឹងថាក្នុងនេះមានរសជាតិអត់ លោកយល់ថា hobby គ្មានរសជាតិពិបាកចុះសម្រងទេ ការពិតផូប៊ីងាយស្រួលចុះសម្រុងទេតែមានរបស់ខ្លាំងរសជាតិមិនចូលចិត្តនៅតែមិនចូលចិត្ត អូដូច្នេះមិនសូវជួបគ្នាមនុស្សសញ្ចេតនាក៏ប្រែជាសាម មិនមែនទេយើងឧស្សាហ៍ call វីដេអូជាមួយគ្នាណា មើលទៅពួកលោកគឺស្ម័គ្រចិត្តទាំងសងខាងហេតុអីមិនព្រមបន្តទៀត គ្រប់គ្នាសុទ្ធតែមានចំណុចខ្វះខាតដែលគ្មានមធ្យោបាយកែប្រែបើដៃគូមិនចូលចិត្តមានតែបែកគ្នាទៅ មើលទៅលោកមើលថែ hobby ណាស់ក៏សុខចិត្តឲ្យផ្ទះគេនៅបើពួកលោកអាចទទួលយកចំណុចខ្វះខាតរបស់គ្នានោះអញ្ចឹងអាចត្រូវគ្នាវិញទេ ការពិតនៅតែមិនអាចកែប្រែបានដូច្នេះទើបខ្ញុំយល់ថាមិនអាចទេ អាអីផ្ញើមកសុំសួរអ្នកនាងសឹកវិญญาณនៅដែរទេ អាល្អិតនោះចាយលុយផ្ដេសផ្ដាស់ទៀតហើយ បងលឺថាអ៊ីមិនចាយលុយអូនឲ្យទេគេយកលុយទាំងនោះសំទុកទិញ អាអ៊ី សួស្ដីម៉ាក់មិនទាន់បានទទួលកាដូទេ ប៉ាកូនយកមកហើយ ម៉ាក់ឆាប់លោមើលខ្ញុំរើសរូបដែលម៉ាក់ស្អាតជាងគេ ឥឡូវហ៎ បាទខ្ញុំចង់ឃើញរូបរាងពេលម៉ាក់ពាក់វា ចាំម៉ាក់បន្តិច ណែអាអ៊ីស្នៀតអ្នកដឹកជញ្ជូននេះមានប្រសិទ្ធភាពលុយមែនតែន ប្រកាសហើយជាគំនិតខ្ញុំតែបងចដូនមួយក៏ជួយរើសអាវដែរ លោកពៅប្រាំងប្រែងណាអាអ៊ីបងទៅយកឡានមុនហើយ ប៉ាត្រូវលួងម៉ាក់ឲ្យបានណាកុំឲ្យខ្ជះខ្ជាយគំនិតខ្ញុំ ប៉ានឹងប្រឹង ម៉ាក់យល់ថាមុខម៉ាក់ដែលបោះលើអាវរៀងចម្លែងកូនគួរតែដាក់រូបកូនអញ្ចឹងម៉ាក់បានឃើញកូនរាល់ថ្ងៃ មិនកើតទេអញ្ចឹងប៉ាមិនអាចកើតទេ តាក់ទងអីនឹងគេទៅ យើងជាគ្រួសារតែមួយមានម្នាក់មួយប៉ាកុំអៀនអីដោះអាវក្រៅចេញមកឲ្យម៉ាក់មើលយេយើងថតរូបជុំគ្នាទៅ ថតយ៉ាងម៉េច ណែអូនបែកកាមេរ៉ាមកយើង selfie មក1 2 3 យេកុំភ្លេចសែនរូបឲ្យខ្ញុំផងឥឡូវខ្ញុំចេញទៅក្រៅហើយបាយបាយ បាយបាយ បាយបាយ មើលដឹងថាមានបញ្ហាគំនិតលោកទៀតហើយហ៎
អាអ៊ីជាអ្នកធ្វើក្រោយមកទើបបងដឹងទេ ឈប់ប្រើប្រាស់កូនទៅលោកមិនដឹងទេបើគ្មានលោកចូលរួមមិនថតរូបលឿនយ៉ាងនេះទេ គំនិតបោះពុំរូបលើអាវពាក់ជុំគ្រួសារកូនក្មេងទើបនឹកឃើញបងលួងអូនមិននឹងស្រួលអញ្ចឹងទៅប្រពន្ធសម្លាញ់ កុំហៅខ្ញុំប្រពន្ធសម្លាញ់មកពីលោកមិនព្រមកែមាត់ដើមឡើយអាអ៊ីទទួលស្គាល់ថាយើងបែកគ្នាឥឡូវសន្សំក្តីសង្ឃឹមយល់ថាយើងមានឱកាសត្រូវគ្នាវិញ ថ្ងៃកំណើតបងទុកអូនចោលបងដឹងថាអូនខឹងនឹងបងក៏អាចអធិស្ឋានបានដូច្នេះសិស្សប្រឡងធ្លាក់សាលាក៏ឲ្យប្រឡងសងដឹងថាបងមានចំណុចខ្វះខាតច្រើនបងអាចកែបងមានចិត្តស្មោះប្រឡងម្ដងទៀតសង្ឃឹមថាអូននឹងផ្ដល់ឱកាសបងសន្យាណាមិនធ្វើល្ងើដូចមុនទេបងនឹងផ្ដល់អារម្មណ៍សុវត្ថិភាពឲ្យអូនណែម៉ាយ៉ារីករាយថ្ងៃកំណើតបងដឹងថាខ្លួនឯងខៀវខ្ជាយពេលវេលាច្រើនហើយនាឡិកានេះទុកថាសម្រាប់ដាស់តឿនបងឲ្យត្រូវតាមពេលវេលាពីមុនមកវិញ ការកែប្រែរបស់លោកគឺទិញរបស់ថ្លៃឲ្យខ្ញុំម៉េះ អូនចូលចិត្ត brand នេះតែពីមុនមិនដាច់ចិត្តទិញ លោកពិតជាមិនដឹងថាខ្ញុំចង់បានអី អូនជាអ្នកទីផ្សារឧស្សាហ៍ជួបមនុស្សត្រូវតែមានរបស់អួតខ្លះទើបបាន មើលម៉ោងប៉ុណ្ណោះទៅតាន់ពេលទៅជារឿងសំខាន់មើលទូរស័ព្ទក៏ដឹងម៉ោងដែរលោកព្រោះមុខមាត់ខ្ជិះលុយប្រមាណពាន់មនុស្សលោកបែបហ្នឹងមិនខ្វល់ពីការងារស្លាប់ព្រោះមុខមាត់ 6000នេះគឺបងខំសំយ៉ាងលំបាកគ្រប់កាក់គ្រប់សេនសុទ្ធតែជាញើសឈាមរបស់បងមិនក៏បងមិនខ្វល់ពីការងារ នាឡិកាខ្ញុំតែជាង100ក៏អាចមើលម៉ោងបានរបស់លោកគ្រាន់តែមើលម៉ោងជាង600ខ្ញុំដឹងព្រោះខូបកំណត់ខ្ញុំលោកចង់លួងខ្ញុំតែលោកចាប់ចោលខុសហើយ អញ្ចឹងប្រាប់បងមកចោលនៅណាបងនឹងទៅរក អត់ប្រយោជន៍ទេខ្ញុំចង់បានអ្នកនឹងណមួយជីវិតនេះលោកមិនមែនទេ បងសុំទោសបងស្មានថានារីពេលទទួលបានកាដូនឹងសប្បាយចិត្តមិនស្មានថារឹតតែធ្វើឲ្យអូនខឹង បើលោកពិតជាចង់ឲ្យខ្ញុំសប្បាយចិត្តសូមលោកទៅការិយាល័យមេធាវីសញ្ញេទៅ ពាក្យនេះទៀតហើយចង់ឲ្យបងសញ្ញេបើបងចង់បោះបងធ្វើយូរហើយ ពួកយើងគឺទៅមិនរួចទេច្រើនណាស់ឲ្យលោកពន្យាពេល1ឆ្នាំទៀតទទួលស្គាល់ការពិតទៅលែងដៃទៅបានទេធ្វើអញ្ចឹងល្អចំពោះយើងទាំងពីរនាក់ ថ្ងៃនេះរំខានហើយបងទៅហើយ ស៊ូស៊ីមួយចាននេះថ្ងៃនេះមិនក៏ស្អាតនឹងពិសេសជាងធម្មតាម្ល៉េះ ធម្មតានាងនឹងមិត្តភ័ក្តិអង្គុយតុថ្ងៃនេះអង្គុយមុខតុស៊ូស៊ីក៏ពិសេសដែរ ធម្មតាលោកចេះតែអោនក្បាលធ្វើការក៏ចេះចាប់អារម្មណ៍ដែរ ធម្មតាខ្ញុំមិនចាប់អារម្មណ៍ច្រើនទេនាងតែងខ្លួនស្អាតទើបខ្ញុំចាប់អារម្មណ៍ខ្លាំងស៊ូស៊ីនេះខ្ញុំធ្វើជាលើកទី1ឈ្មោះក៏មិនទាន់ដាក់នាងជួយភ្លក់មើលទៅ បានឆ្ងាញ់ណាស់ ត្រូវហើយស៊ូស៊ីនេះបងចុងគាត់យកចិត្តទុកដាក់ធ្វើខ្លាំងណាស់គាត់ថាអ្នកនាងត្រូវតែជាអ្នកទី1ដែលបានញ៉ាំណា ឆ្ងាញ់ណាស់លោកឆាប់ដាក់ឈ្មោះទៅ ឈ្មោះដាក់រួចហើយស៊ូស៊ីលួចស្រឡាញ់ ស៊ូស៊ីលួចស្រឡាញ់គ្រួសារហ្គេច ហេតុអីឈ្មោះគ្រួសារហ្គេង ស៊ូស៊ីលួចស្រឡាញ់គឺអូននាំកូនប្រុសមកក្បែរខ្លួនបងឥឡូវយើងត្រូវចិញ្ចឹមគេដូច្នេះជាគ្រួសារហើយ អេលើប៉ានិយាយទេគ្រួសារហ្គេង អាអ៊ីអូនសម្លាញ់ថ្ងៃក្រោយបងនឹងបើកហាងស៊ូស៊ី តែត្រូវការលុយច្រើនបងមានលុយមកពីណា បងនឹងលោកគ្រូហ៊ុនគ្នាបើកហាងតូចមួយសិនបើដំណើរការល្អអាចបើកកាន់តែធំណាដូចពួកយើងអញ្ចឹងដំបូងគ្រាន់តែស្រឡាញ់ឥឡូវមានកូនមិនយូរទេអាចនឹងមានផ្ទះមានឡានមានសួនច្បារហើយការរស់នៅកាន់តែអស្ចារ្យថែមទៀត បងសម័យពេកហើយទៀតដឹង សម័យមានអីមិនល្អសូម្បីឈ្មោះហាងក៏បងរករួចដែរឈ្មោះដោយកូនយើងអញ្ចឹងគួនអ៊ីបងត្រូវតែខ្លាចជាស្ដេចស៊ូស៊ីលេខ1
បងនឹងផ្ដល់អនាគតល្អឲ្យអូននិងកូនត្រូវហើយក ុនឡាត ស្អាតទេ គ្រាន់បើ មិនបាច់ហៅគេលៀបទេបងចេះបច្ចេកទេសខ្លាំងជាងអ្នកលៀបអាជីពទៅទៀតណ៎ អួតណាស់ លៀបថ្នាំអូនថាបងអួតតែធ្វើម្ហូបមិនអាចថាទេណា មិនអញ្ចឹងគេនៅទីនេះមួយយប់ទៅ កាលនោះអូនគាំទ្របងបើកហាងបងសប្បាយចិត្តណាស់ តែមិនស្មានថាបងព្រោះតែចង់បើកហាងក៏ជឿសម្ដីគេយកលុយខំសន្សំយ៉ាងលំបាកចាញ់គ្មានសល់ហើយឆ្លងជំងឺញៀនលបែងទៀតក៏คล้ายខ្លួនជាបែបហ្នឹងពួកយើងបែកគ្នាទៅបើលោកពិតជាចង់ឲ្យខ្ញុំសប្បាយចិត្តសូមលោកទៅការិយាល័យមេធាវីសញ្ញេទៅពួកយើងទៅមិនរួចទេយ៉ាងច្រើនឲ្យលោកពន្យាពេលមួយឆ្នាំទៀតទទួលស្គាល់ការពិតទៅអ៊ូចុងលែងដៃទៅបានទេធ្វើអញ្ចឹងល្អចំពោះយើងទាំងពីរនាក់